វេទិកាគឺជាសាលារៀនសម្រាប់អាជ្ញាធរមូលដ្ឋាននិងអ្នកពាក់ព័ន្ធទាំងអស់នៅថ្នាក់ក្រោមជាតិត្រូវយល់ដឹងនិងលុបបំបាត់បាននៅអំពើពុករលួយកើតចេញពីការធ្វើលិខិតស្នាមនានាមិនមានការកំណត់ក្នុងច្បាប់ត្រូវផ្លាស់ប្តូរឥរិយាបថពីមន្ត្រីទៅជាអ្នកបម្រើសេវាឆ្លើយតបទៅតាមការចង់បានរបស់ប្រជាពលរដ្ឋដោយត្រូវចាត់ទុកថាប្រជាពលរដ្ឋគឺជាចៅហ្វាយរបស់យើងទាំងអស់គ្នានេះគឺជាប្រសាសន៍របស់អាយដាមឈុនសុងប្រធានក្រុមប្រសាខេតដែលបានលើកឡើងនៅក្នុងអង្គវេទិកាផ្សព្វផ្សាយនិងពិគ្រោះយោបល់របស់ក្រុមប្រសាខេតពោធិ៍សាត់អាណត្តិទី2ឆ្នាំទី5នៅសាលាក្រុងពោធិ៍សាត់នាព្រឹកថ្ងៃទី11ខែធ្នូឆ្នាំ2018ដោយបានការអញ្ជើញចូលរួមពីលោកជ័យឡៃអភិបាលនៃគណៈអភិបាលខេតនិងសមាជិកសមាជិកាជាង200នាក់អាយដាមឈុនសុងបានដឹងថាវេទិកានេះត្រូវបានចូលរួមដោយអង្គពាក់ព័ន្ធជាច្រើនក្នុងនោះក៏មានតំណាងប្រជាពលរដ្ឋនិងតំណាងសហគមន៍ក្នុងគោបំណងឲ្យក្រុមប្រឹក្សាខេត្តជម្រាបជូនអំពីសកម្មភាពរបស់ខ្លួនក្នុងរយៈពេល1ឆ្នាំនិងមានការឆ្លើយតបចំពោះសំណើសំណុំពរបញ្ហាប្រឈមនានាដែលជាតម្រូវការរបស់មូលដ្ឋានដើម្បីឲ្យវេទិកានេះប្រព្រឹត្តទៅដោយរលូននោះសូមឲ្យមន្ត្រីវាគ្មិននិងអាជ្ញាធរមូលដ្ឋានត្រូវឈរលើមូលដ្ឋាននៃការលើកកម្ពស់ប្រសិទ្ធភាពគណនេយ្យភាពក្នុងការបំពេញតួនាទីភារកិច្ចរបស់ខ្លួនដោយប្រកាន់ខ្ជាប់ខ្ជួននូវគុណធម៌សីលធម៌មនសិការវិជ្ជាជីវៈនិងភាពស្អាតស្អំសម្ដៅបង្កើននូវទំនុកចិត្តនិងភាពកក់ក្ដៅដល់ប្រជាពលរដ្ឋអាយដាមបានថ្លែងទៀតថាការចូលរួមមានមតិរបស់ប្រជាពលរដ្ឋចាត់ទុកជាកញ្ចក់ឆ្លុះបញ្ចាំងនៃការងារផ្ដល់សេវាសាធារណៈពីសំណាក់មន្ត្រីរាជការរបស់រដ្ឋបាលថ្នាក់ក្រោមជាតិត្រូវតែយកដឹងលុបបំបាត់ឲ្យបាននៅអំពើពុករលួយដែលកើតចេញពីការធ្វើលិខិតស្នាមនានាឬការយកកម្រៃសេវាដែលមិនមានការកំណត់ក្នុងច្បាប់ត្រូវផ្លាស់ប្ដូរឥរិយាបថពីមន្ត្រីទៅជាអ្នកបម្រើសេវាដើម្បីឆ្លើយតបទៅតាមការចង់បានរបស់ប្រជាពលរដ្ឋដោយត្រូវចាត់ទុកថាប្រជាពលរដ្ឋគឺជាចៅហ្វាយរបស់យើងអាយដាមបានថ្លែងឲ្យដឹងទៀតថាចាប់តាំងពីអាណត្តិទី1មកដល់ឆ្នាំទី5អាណត្តិទី2របស់ក្រមប្រឹក្សាខេត្តបានសម្រេចនៅសមិទ្ធផលជាច្រើនហើយរាជរដ្ឋាភិបាលបានធ្វើប្រតិភូកម្មអំណាចដល់រដ្ឋបាលថ្នាក់ក្រោមជាតិក្នុងការតែងតាំងការផ្លាស់ប្តូរនិងបញ្ចប់ភារកិច្ចមន្ត្រីរាជការស៊ីវិលដែលបំពេញការងារនៅរដ្ឋបាលថ្នាក់ក្រោមជាតិផ្អែកតាមវេទិកាក្នុងរយៈពេល1ព្រឹកនេះពិនិត្យឃើញថាទទួលបាននៅសំណួរនិងសំណុំពរព្រមទាំងទុកកង្វល់ដែលអាជ្ញាធរមូលដ្ឋាននិងប្រជាពលរដ្ឋបានលើកឡើងមានចំនួន51ក្នុងនោះសំណួរនិងសំណុំពរផ្ទាល់មាត់មាន12ពាក់ព័ន្ធទៅនឹងវិស័យរ៉ែនិងធម្មពលវិស័យប្រេសនីនិងទូរគមនាគមន៍វិស័យធនធានទឹកវិស័យដីធ្លីនិងអភិវឌ្ឍជនបទត្រូវបានក្រុមវិក្មិននិងបំភ្លឺបានចំនួន80%នឹងតាមរយៈលិខិតមាន39សំណួរនិងសំណុំពរដូចជាបរិស្ថានឧស្សាហកម្មសិប្បកម្មផែនការវិនិយោគធនធានទឹកសាធារណការអប់រំអភិវឌ្ឍជនបទស្នងការនគរបាលនិងបញ្ហាផ្សារថ្មីត្រូវដោះស្រាយនិងបំភ្លឺបាន 75% ជាមួយគ្នានោះដែរក្រមការងារបានកត់ត្រានៅរាល់សំណួរនិងសំណុំពរនានាដែលមិនទាន់ឆ្លើយបំភ្លឺត្រៀមរៀបចំចងក្រងខ្លឹមសារជារបាយការណ៍លម្អិតសម្រាប់ដាក់ជូនថ្នាក់ដឹកនាំខេត្តពិនិត្យនិងពិចារណានិងព្រៀងលទ្ធផលនៃអង្គវេទិកាក្រុងស្រុកដើម្បីផ្ញើជូនក្រសួងមហាផ្ទៃនិងស្ថាប័នពាក់ព័ន្ធ។